សស្ដីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយតោះជាថ្ងៃនេះមកអត្តបទព័ត៌មានមួយដែលតេតងទៅនឹងស្ដេចកំផ្លែងទី2ហើយទៅវិញបានជាលោកឈានទៅដល់ការដាក់ប្រចាំផ្ទះវិឡាទាំង12ខ្នងដល់ទនីគាតើលោកមានវិបត្តិអ្វីនៅណែណែក៏ទទួលស្គាល់ដែរទីបញ្ចៅគឺជាទី2ស្ដេចកំផ្លែងប្រចាំនៅទីនោះដោយកំឡៃហុងកុងលោកស្តេវិនជូទី2បានដាក់បញ្ចាំផ្ទះវិឡាទាំង12ខ្នងដល់ទីនេះដោយសារតែវិបត្តិសេដ្ឋកិច្ចក្នុងការបណ្ដាក់ទុនលើភាពយន្តថ្មីនៃវិបត្តិវីរុសកូវីដ-19ដែលអាចរារាំងទាំងនោះជូបានទិញកាលពីឆ្នាំ2004ក្នុងតម្លៃ41លានដុល្លារក្រៅដឹកនាំរឿងហើយស្ដេចបញ្ចូលក៏បានបន្តទុនក្នុងមុខជំនួយផ្សេងផ្សេងទៀតក៏ដូចជាក្នុងវិស័យអចលនទ្រព្យផងដែរចៅក៏ធ្លាប់បាននិយាយថាលោកមានទ្រព្យសម្បត្តិរហូតដល់ជិត300លានដុល្លារតែជាក់ស្ដែងស្ដេចកំផ្លែងរូបនេះបានរស់នៅក្នុងជីវភាពសាមញ្ញជាទីបំផុតដែលជាទៅលោកតែងតែទៅញ៉ាំអាហារនៅភោជនីយដ្ឋានធម្មតាក្នុងទីប្រជុំជននឹងជីកង់ទៅធ្វើការដើម្បីសន្សំសំចៃក៏ដូចជាការហាត់ប្រាណផងដែរស្តេវិនជូបានបញ្ជាក់ថាលោកមានអាយុលើសពី50ឆ្នាំទៅហើយដូច្នេះលោកអស់ឱកាសនឹងគិតគូរពីរឿងដៃគូជីវិតអភិវឌ្ឍន៍ទៀតហើយអ្វីដែលលោកចង់ដោះស្រាយខ្លាំងបំផុតនោះគឺលើវិស័យសិល្បៈតែម្ដងគឺបញ្ជាក់ផងដែរថាដោយសារតែលោកមិនមានប្រពន្ធកូនបែបនេះក៏មានមតិជាច្រើនបានចោទជឿសំណួរថាតើលោកនឹងប្រពន្ធទ្រព្យសម្បត្តិឲ្យអ្នកណាក្រោយពីពេលដែលលោកស្លាប់ទៅតែវិញចូលក៏បានប្រាប់ថាលោកនឹងប្រពន្ធមួយចំណែកឲ្យបងប្អូនម្ចាស់រីឯសេះសល់ទាំងប៉ុន្មានគឺនឹងបរិច្ចាគ